សួស្តីអ្នកនរគ្នាឥឡូវមកជួបជាមួយខ្ញុំបាទមេរៀនទី38វគ្គសព្ទទី1ឥឡូវមករៀនពីបរិយាកាសរបស់កន្លែងធ្វើការចឹងអ្នកនរគ្នាតោះសម្រាប់ដែលអ្នកមិនទាន់សូវចេះអានស្ដាប់ខ្ញុំអានអ្នកដែលចេះអានហើយក៏មើលពាក្យតន្ទិញពាក្យឲ្យចាំតោះ Office វគ្គសព្ទទី1ជីកចាងអើយភុននីគីបរិយាកាសរបស់កន្លែងធ្វើការហ្នឹងឯងអ្នកនរគ្នា ជីអឺដាក់ស្រៈអ៊ីនិងខីយកស្មើនឹងជីកជីកជីអឺដាក់ស្រៈអានិងអ៊ីអឺងស្មើនឹងចដាក់ស្រៈអានិងងចាងស្រៈអឿយនៅកណ្ដាលគឺហៅអានស្រៈអឿយឬក៏ស្រៈអេឬក៏ស្រៈស្រៈអ៊ីបើវានៅទីនេះគឺអានស្រៈអឿយតែម្ដងអ្នកនរគ្នាភីអឺដាក់ស្រៈអូនិងនីអឺនស្មើនឹងផូនអសបដាក់ស្រៈអូនិងនីណស្មើភូនចឹងករណីដែលអ៊ីអឹងនៅពីមុខយើងត្រូវអានអក្សរណម្ដងទៀតហើយស្មើនឹងណដាក់ស្រៈអ៊ីនីអត់អត់ណនីណវីទេនីនីគីជីកចាងអើយភុននីគីបរិយាកាសរបស់ធ្វើការអ្នកនរគ្នាអានេះពាក្យទី1ថងថងញោទាំងអានញោក៏បានដែរអ៊ីអឹងនឹងរីអិលប៉ះគ្នាស្មើនឹងញោថងញោមិត្តរួមការងារសង្សារថៅកែឬក៏ហៅថាមេនឹងឯងឥឡូវភូហាអ្នកក្រោមបង្គាប់កូនចៅភូហាភូហាគឺកូនចៅកូនចៅនឹងឯងសៃសៃការជោតថាទំនាក់ទំនងល្អតែដែលខ្ញុំនិយាយថាស្រៈប៉ះស្រៈវាស្មើនឹងអានជាមួយអក្សរទេគឺសៃដាក់ស្រៈស្រៈអៃតែម្ដង C O C O ដាក់ស្រៈអាប៉ះជាមួយនឹង E អឹងនិងស្រៈ E វាស្មើនឹងសៃសៃការជោតថាទំនាក់ទំនងល្អសៃកាណាប៊ឺដាទំនាក់ទំនងមិនល្អខ្ចុករហាដាខីយកដាក់ស្រៈយោដាក់ស្រៈយោនិងខីយកស្មើនឹងខ្ចុកអឺស្រៈយោនិងរីអិលនិងស្រៈយោគឺអានរតែម្ដងព្រោះរយោវាមិនត្រូវពាក្យគេទេខ្ចុករហាដាលើកទឹកចិត្តសរោវីហេជូដាជួយយកអាសាគ្នាទៅវិញទៅមកភុននីគីកាជោថាបរិយាកាសល្អភុននីគីកាណាពឹដាបរិយាកាសមិនល្អចាយូរុតាមានសេរីភាពខ្ជូយុកខ្ជូយុករីខ្ជូអឺមិនយុកទេខ្ជូយូរីខ្ជូយូលស្រៈយូនិងរីអឺស្មើនឹងសរសឡស្មើនឹងខ្ជូខ្ជូយូរីអ៊ំខ្ជុកកាដាច្បាប់តានតឹងអ្នកនរគ្នាឥឡូវមកដល់វេយ្យាករណ៍យើងនឿនអឺឬក៏នឿននេះអឿនផ្សននីដារៀងដូចជាចុចចុចទំនួលទៅរកទំនួលទៅរកផ្សននីផ្សននីដារៀងដូចជាបបរៀងដូចជាដូចអបអ៊ីដែរដែរនោះទៀងគ្នាទេតែវាប្រាណ័យខុសគ្នាអញ្ចឹងពាក្យនេះអ្នកទាំងអស់គ្នាធ្វើលេងលេងមកអឺជីហ៊ុនស៊ីអ៊ីរ៉ានឿនគូតស៊ឿនអតេយ៉ូខ្ញុំបកឲ្យមួយលោកជីហ៊ុនតើកន្លែងធ្វើការនេះយ៉ាងម៉េចដែរអញ្ចឹងណាគេចង់សួរឲ្យភុននីគីកាឆូតនឿនអឺឆូតអឿនផ្សននីអ៊ីអេយ៉ូអញ្ចឹងអ្នកទាំងគ្នាបកមកហ្នឹងបកថាម៉េចបកខ្លួនឯងមកអញ្ចឹងអ្នកទាំងគ្នាកុំភ្លេចទន្ទិញពាក្យទាំងប៉ុន្មានហ្នឹងនិងវេយ្យាករណ៍មួយម៉ាត់នេះឲ្យចាំដោយខ្ញុំរៀនវិទ្យាសាស្ត្ររួចហើយចឹងតែយើងចេះត្រង់ហ្នឹងខ្ញុំបញ្ចូលកន្លែងនោះអ្នកទាំងអស់គ្នាអាចនឹងយល់បើសិនជាអត់ចេះពាក្យនៅនេះទេគឺចូលវិទ្យាសាស្ត្រខ្ញុំបញ្ចូលគឺអ្នកអត់យល់ទេអត់យល់ពីការនិយាយសោះតែម្ដង